រតដល់គុណខ្មែរកម្ពុជាបានក៏សូមលំអរកាយគ្រប់ជំរាបសួរប្រិយមិត្តអ្នកនិយមគាំទ្រវិស័យកីឡាប្រដាល់គុណខ្មែរឃើញមុខខ្ញុំទីដែរថ្ងៃនេះផងដែរខ្ញុំបានខាត់ស្តង់ដាកូនអ្នកខេត្តព្រៃវែងមានជាព័ត៌មានបាទកីឡាថ្មីមួយដែលតាក់ទងទៅនឹងប្រដាល់ប្រទេសខ្មែរខាងយើងបាទគឺម្ចាស់ក្លឹបបាទស៊ីតសងភីណងប្រិយមិត្តណាបាទគឺប្រលះបាទសហព័ន្ធប្រដាល់ថៃខ្លួនឯងនឹងតែម្ដងបើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូនោះសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe មួយអ្នកមួយផងដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាវីដេអូថ្មីថ្មីពីខ្ញុំបាទខាត់ស្តង់ដាបន្តបន្តទៅទៀតតោះកុំឲ្យខាត់ពេលចូលទៅសម្រាយនៅលំអិតដូចតតែងនៅពេលនេះម្ចាស់ក្លឹបស៊ីតសងភីណងបាទស្នើឲ្យរដ្ឋាភិបាលថៃតែម្ដងនិងក្រសួងពាក់ព័ន្ធគួរតែបពិនិត្យអភិសិទ្ធអំណាចរបស់ IFMA ឡើងវិញព្រោះអង្គការមួយនេះមិនមែនជាស្ថាប័នតំណាងបាទផលប្រយោជន៍របស់ប្រទេសថៃតែមួយឡើយលោកបានបន្ថែមបន្តទៀតថា IFMA គ្រាន់តែជាក្រុមបពុបរទេសមួយក្រុមដើរចាក់រុកនាំរឿងនិងប្រទេសជិតខាងជាពិសេសករណីរារាំងកម្ពុជារៀបចំវិញ្ញាសាគុនខ្មែរនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ខាងមុខនេះអញ្ចឹងមានន័យថាម្ចាស់ក្លឹបស៊ីតសងភីណងនឹងគឺគាត់មិនបានជំទាស់នឹងកម្ពុជាទេមានន័យថាគាត់យល់ស្របគាត់យល់ស្របនឹងកម្ពុជារឿងនៅកម្ពុជាដាក់បញ្ចូលវិញ្ញាសាគុនខ្មែររបស់ខ្លួនចូលទៅក្នុងវិញ្ញាសាកីឡាស៊ីហ្គេមមួយប្រភេទដែរនៅក្នុងនោះអញ្ចឹងមានន័យថា IIMA នេះគឺជាស្ថាប័នមួយនៅក្រៅបាទរដ្ឋអំណាចរបស់ប្រទេសថៃឬមួយក៏យ៉ាងណាបាទខ្ញុំចោទជាសំណួរទៅវិញបើសិនជាម្ចាស់ក្លឹបស៊ីតសងភីណងបានលើកឡើងអញ្ចឹងមែនណាលើកឡើងអញ្ចឹងអញ្ចឹងមានន័យថាសហព័ន្ធ IFMA នេះគឺជាសហព័ន្ធមួយដែលដើរចាក់រុកបង្ករឿងតែម្ដងទៅដើរគំរាមគេ150ប្រទេសបាទអញ្ចឹងមានន័យថារឿងហ្នឹងអាចបានពាក់ព័ន្ធជាមួយថៃទេគេចង់លើកហេតុផលអញ្ចឹងណាប្រិមមបាទគេចង់និយាយថាតកតូនទៅនឹងបញ្ហានេះគឺប្រហែលជាមិនបានពាក់ព័ន្ធជាមួយនឹងបាទរដ្ឋាភិបាលថៃទេគឺតកតូនទៅនឹងស្ថាប័នមួយដែលនៅដែលមានជនជាតិបរទេសមកក្រុមហ្នឹងកាន់កាប់បាទគេចង់និយាយបែបហ្នឹងអញ្ចឹងខ្ញុំសូមសម្រាយម្ដងទៀតដល់ម្ចាស់ក្លឹបស៊ីសងភីណងហ្នឹងបាទគាត់ស្នើរដ្ឋាភិបាលថៃឬក៏ក្រសួងបាទអពពន់ពិនិត្យអំពីសិទ្ធិអំណាចរបស់ IFMA រឿងដើរគម្រាមគេហ្នឹងរឿងដើរគម្រាម150ប្រទេសដែលជាសមាជិកហ្នឹងហើយត្រៀមដាក់ទណ្ឌកម្មគេទៀតបាទតែត្រៀមនឹងដាក់ទណ្ឌកម្មគេទៀតអញ្ចឹងឥឡូវនេះក្លឹបនៅថៃប្រលះសហព័ន្ធ IFMA ឬក៏មួយថៃពិភពលោកហ្នឹងហើយនៅប្រិមត្តបាទក្លឹបស៊ីតសងភីណងប្រិមត្តស្គាល់ហើយបាទដូចស៊ីតទីឆៃស៊ីតសងភីណងបាទធ្លាប់លើបាទនៅមានកីឡាករល្បីល្បីជាច្រើនទៀតយើងធ្លាប់លឺហើយបាទកីឡាករល្អល្អបាទនៅថៃនៅក្លឹបស៊ីតសងភីណងហ្នឹងក៏ច្រើនមិនចាញ់ក្លឹបភីតយីងឌីមិនចាញ់ក្លឹបជីតមុននុនបាទមិនចាញ់ក្លឹបសានឆៃ PK សានឆៃមួយថៃយីមបាទមិនចាញ់ក្លឹបបានឆាមេកទេបាទបើយើងនិយាយនាពេលបច្ចុប្បន្នក្លឹបស៊ីតសងភីណងក្លឹបល្បីមួយនៅប្រទេសថៃអញ្ចឹងឥឡូវហ្នឹងគេកំពុងតែស្នើឲ្យរដ្ឋាភិបាលថៃត្រួតពិនិត្យនិងសិក្សាអំពីសិទ្ធិអំណាចរបស់ IFMA ហ្នឹងវាមានសិទ្ធិអំណាចដល់កម្រិតណាហើយខ្ញុំបានលើកឡើងហើយថាគ្រាន់តែជាសហព័ន្ធមួយហេតុអីបានជាអាចដាក់កំហិតនិងគម្រាមប្រទេសដែលជាសមាជិករបស់ខ្លួន
បាទមើលតែខ្លួនឯងជាដូចអង្គការណាតូទៅហើយបាទខ្ញុំចង់និយាយអញ្ចឹងវាដូចចង់ប្រៀបធៀបខ្លួនឯងថាមានអំណាចលើโลกនឹងដូចអង្គការណាតូអញ្ចឹងណាឬក៏អូតង់ហ្នឹងបាទឬក៏អង្គការសម្ព័ន្ធបណ្ដាអាត្លង់ទិកខាងជើងហ្នឹងបាទណាហើយឬក៏ដាក់ណាខ្លួនឯងនឹងមានសិទ្ធិអំណាចដូចសន្ធិសញ្ញាវ៉ាសាវីបាទឬមួយក៏យ៉ាងម៉េចបាទខ្ញុំសួរណាខ្ញុំសួរទៅវិញមកខ្ញុំសួរឲ្យត្រង់អញ្ចឹងណាខ្ញុំតសាបាទម្ចាស់ក្លឹបស៊ីតសងភីឡងដែលគាត់ទទួលយកការប៉ិតបាទអំពីរឿងដែលថាចង់ពមៀនគេចង់រករឿងគេណា150ប្រទេសហ្នឹងណែគ្រាន់តែរឿងប្រទេសមួយយកវិញ្ញាសាបដាល់របស់ខ្លួនដាក់បញ្ចូលសោះហេតុអីក៏ឈឺចាប់យ៉ាងហ្នឹងបាទអ្នកឯងធ្វើយូរហើយហេតុអីក៏ខ្មែរយើងអត់ជំទាស់អ្នកឯងផងបាទកម្ពុជាពាក់តែងទូរបស់ខ្មែរទៅវាយនៅម៉ាឡេស៊ីឲ្យកីឡាករកម្ពុជាដោះចេញកម្ពុជាក៏ដោះចេញស្របតាមតែនេះគឺជាទឹកដីកម្ពុជាហើយកម្ពុជាធ្វើជាម្ចាស់ផ្ទះហើយកម្ពុជាមានសិទ្ធិអំណាចត្រឹមត្រូវក្នុងការដាក់បញ្ចូលវិញ្ញាសាដែលជាអត្តសញ្ញាណប្រទេសខ្លួនចូលទៅក្នុងវិញ្ញាសាកីឡាស៊ីហ្គេមលើកទី32ហ្នឹងហើយអាចនិយាយបានថាយើងមិនខ្វាយខ្វល់ទៀតទេជាមួយនឹងប្រទេសថៃយើងមានសមាជិកចូលរួមមាន6ប្រទេសទៅហើយអញ្ចឹងអត់ថៃក៏ខ្មែរមិនស្លាប់ដែរឬខ្ញុំនិយាយអញ្ចឹងថាព្រឹត្តិការណ៍កីឡាស៊ីហ្គេម 100% គឺខ្មែរត្រូវដំណើរការហើយហើយមួយវិញទៀតរឿងសហព័ន្ធកីឡាប្រដាល់អន្តរជាតិបាទគុណខ្មែរអន្តរជាតិមកដល់ពេលនេះមានសមាជិក50ប្រទេសហើយបាទអញ្ចឹងយើងកំពុងតែគៀងគរបន្ថែមទៀតជាមើលមានប្រទេសណាគេចង់ចូលរួមជាមួយយើងឲ្យតែបាន75ប្រទេសមានន័យថាយើងអាចរុញទៅស៊ីហ្គេមរុញពីស៊ីហ្គេមទៅអូឡាំពិកឲ្យអូឡាំពិកគេទទួលស្គាល់ក៏ប៉ុន្តែយើងមិនអាចដាក់គុណខ្មែរឈ្មោះគុណខ្មែរអញ្ចឹងចូលទៅវិញ្ញាសាអូឡាំពិកទេបាទយើងត្រូវតែរកឈ្មោះអ្វីមួយផ្សេងបញ្ជាក់អំពីអត្តសញ្ញាណរបស់ខ្លួនដោយលបកតោលបកតោមានន័យថាវិញ្ញាសារបស់កតោគឺអាចដាក់ចូលអូឡាំពិកបានមូលហេតុឯបានជាខ្ញុំនិយាយអញ្ចឹងរបស់កតោមិនបានជាប់ឈ្មោះប្រទេសណាមួយទេមានន័យថាវាជាសិល្បៈក្បាច់គុណតំណាងឲ្យកម្ពុជាមែនក៏ប៉ុន្តែវាមិនបានជាប់ឈ្មោះប្រទេសមួយទេដល់ប្រិមមសូមស្ដាប់ឲ្យច្បាស់បាទសូមស្ដាប់ឲ្យច្បាស់នៅរបស់កតោហើយណាមួយទៀតរបស់កតោគឺបានទទួលស្គាល់នៅអង្គការបាយូនីស្កូរួចរាល់ហើយដែលយើងបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិទៀតអញ្ចឹងនេះគឺវាជារឿងល្អមែនទែនសម្រាប់កម្ពុជាដែលយើងខ្នះខ្នែងរួតរះដាក់គុណរបស់កតាទៅហើយមិនមែនគេមិនដាក់ទេបាទប្រទេសក្បែរខាងយើងក៏គេដាក់ទៅដែរក៏ប៉ុន្តែគេរុញសំណើរឿងចោលដោយសារតែវាអត់មានអីជាភ័ស្តុតាងជាតាក់តាងបញ្ជាក់ប្រាប់ថានឹងជារបស់ខ្លួនទេបាទអញ្ចឹងខ្ញុំនៅវីដេអូនេះខ្ញុំសូមសរសើរមិនមែននិយាយលើកជើងទេខ្ញុំសូមសរសើរដែលម្ចាស់ក្លឹបស៊ីតសងភីណងបាទគាត់ហ៊ាននិយាយបាទអតតងទៅនឹងបញ្ហាសហព័ន្ធ IFMA ហ្នឹងបាទថាតើមានសិទ្ធិអំណាចខ្លាំងដល់កម្រិតណាបាទតតងទៅនឹងបញ្ហាហ្នឹងហើយមួយទៀតគាត់បានបញ្ជាក់ហើយថាអង្គការបាទគាត់និយាយពីអង្គឈ្មោះអង្គការហ្នឹងតែម្ដងអង្គការ IFMA ហ្នឹងបាទមិនមែនជាស្ថាប័នតំណាងផលប្រយោជន៍របស់ប្រទេសថៃតែមួយឡើយបាទគេចង់បញ្ជាក់អញ្ចឹងមានន័យថាគាត់នឹងធ្វើការឆ្លើយតបទៅកាន់ឡាវឡាវបានចោទស្ថាប័ន IFMA នឹងថាជាស្ថាប័នមួយបំរើផលប្រយោជន៍ឲ្យប្រទេសថៃណាប្រិមត្តណានៅវីដេអូមុនហ្នឹងខ្ញុំបានធ្វើការនិយាយរាយរ៉ាប់ប្រាប់បងប្អូនឲ្យថាឡាវបាទប្រធានសហព័ន្ធ boxing ឡាវហ្នឹងបាទបដាល់ឡាវហ្នឹង
បាទគឺទ្រាំឡើងបានរឿងដែលថាគេគម្រាមកំហែងណា IIMA គេពមៀនមិនឲ្យចូលរួមបាទគ្រប់គ្រងកម្ពុជាអីជាដើមហ្នឹងបាទហើយឥឡូវជាលទ្ធផលគឺបាទឃើញហើយណាកម្ពុជានៅតែទៅមុខហើយអ្វីដែលសំខាន់ឥឡូវនេះបាទម្ចាស់ក្លឹបណាប្រិមត្តស៊ីសងភីណងហ្នឹងចេញមកប្រលះសហព័ន្ធ IIMA ឬក៏មួយថៃពិភពលោកហ្នឹងហើយតាក់តងទៅនឹងថាតើមានសិទ្ធិអំណាចអីបានដើរពមៀនគេ150ប្រទេសតាក់តងទៅនឹងបញ្ហានឹងមួយហើយមួយទៀតចង់បញ្ជាក់ថា IIMA មិនមែនជាស្ថាប័នមួយតំណាងឲ្យថៃបាន 100% ទេមានន័យថាជាជនជាតិបរទេសទេអញ្ចឹងខ្ញុំសូមអានបញ្ជាក់ប្រាប់បងប្អូនម្ដងទៀតថាម្ចាស់ក្លឹបស៊ីតសំភីណងស្នើឲ្យរដ្ឋាភិបាលថៃឬក្រសួងពាក់ព័ន្ធនៅប្រទេសថៃទាំងអស់ពិនិត្យអំពីសិទ្ធិអំណាចរបស់ IIMA ឡើងវិញព្រោះអង្គការមួយនេះមិនមែនបាទអាចជាស្ថាប័នតំណាងផលប្រយោជន៍របស់ប្រទេសថៃតែមួយឡើយលោកបន្តទៀតថា IIMA គ្រាន់តែជាក្រុមបកពួកបរទេសមួយក្រុមដើរចាក់រុកនាំរឿងនឹងប្រទេសជិតខាងជាពិសេសករណីរារាំងកម្ពុជារៀបចំវិញ្ញាសាគុណខ្មែរក្នុងព្រឹត្តិការណ៍ស៊ីហ្គេមហ្នឹងហើយខ្ញុំអានជម្រាបជូនហើយប្រិយមិត្តយល់យ៉ាងដូចម្ដេចដែរឥឡូវហ្នឹងបាទមុនត្បូងខ្មែរនិងថៃលេងគ្នាមិនចឹងបាទអ្នកគ្រប់គ្រងណាបាទលាំងគ្នាប្រើបន្ទាប់មកឡាវទ្រាំមិនបានក៏ចូលមកបានលាំងបាទសហព័ន្ធ IIMA នឹងទៀតឥឡូវនេះមកដល់វគ្គបាទម្ចាស់ក្លឹបបដាល់ថៃដល់ធំស៊ីតសងភីដងទ្រាំមិនបានចេញមកបាទប្រលះបាទសហព័ន្ធ IIMA នឹងមកជន់ទៀតអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតាក់ទងទៅនឹងវីដេអូនេះក៏មានប្រហែលនឹងដែរជាចុងក្រោយបាទសូមជម្រាបលាប្រិយមិត្តប្រដាល់គុណខ្មែរខេមបូឌា